អនុញ្ញាតបង្ហាញជូននូវសមត្ថភាពរបស់បងប្អូនជាបន្តទៀតដែលគាត់មានរយៈពេលតែ90វិនាទីក្នុងការសម្ដែងចាស្វាគមន៍ជូនដល់បងប្អូនជាឧត្តម An empty street, an empty house, a hole inside my heart. I'm all alone, the rooms are getting smaller. I wonder how, I wonder why, I wonder where they are. The days we had, the songs we sang together, oh yeah. And all my love, I'm holding on forever, reaching for a love that seems so far. So I say a little prayer and hope my dreams will take me there, where the skies are blue, to see you once again, my love. Overseas from coast to coast, to find a place I love the most, where the fields are green, to see you once again, my love. បាទ ជំរាបសួរបងបាទជំរាបសួរ បទជំរាបបាយមិញសមរយៈពេលប៉ុន្មានដែរ បាទបើតាមរយៈពេលប្រហែលជា4ទៅ5ថ្ងៃបងបាទ តែពីមុនធ្លាប់ចេះបទនឹងខ្លះហេ បាទចេះយូរហើយប៉ុន្តែយើងអត់ដែលបានសូវច្រៀងប៉ុន្តែក្នុងឱកាសនេះខ្ញុំបានលើកច្រៀងគឺសប្បាយចិត្តបាទ ចាសួស្តីឧត្តម បាទសួស្តីបង ចាមិនបងនិយាយមុនហ្នឹងចាប់មីក្រូអត់តរលី ចាំបង ក៏គណៈកម្មការដដើមនេះមែននៅក្នុងវគ្គនេះ ឲ្យតែប្រុសស្អាតឲ្យតែប្រុសស្អាត តែឧត្តមបទមិញក្រុមណាច្រៀងដែរ Blue អឺ Westlife Westlife បាទ បែកគ្នាណាក្រុមហ្នឹង ក្រុមហ្នឹងគេដូចចូលនិវត្តន៍ដូចអត់សូវចេញបទចម្រៀងទៀតបាទ ចារត្រែចាបងស្ដាប់តាំងពីបងនៅស្អាតហើយនៅជំទង់ បងអាក្រក់មែនខ្ញុំអញ្ចឹងចាប់មីក្រូលឿនណា ឥឡូវសូមឲ្យហាន់នេះជាបទនឹងម្ដងទៀតឲ្យកាមេរ៉ាចាប់ក្លោឲ្យចិត្តនៅត្រង់ប្រវេមាត់មើល ចា តើទំហំធំប៉ុណ្ណាតោះ ចង់ភ្លេចវិញហ្នឹងបងហ្នឹង បាទឥឡូវអូនជួយប្រាប់ប្រូតិចមកប្រាប់ទៅដល់អ្នកបង កែអែ ហ្នឹងហើយហើយកាមេរ៉ាក្លោឲ្យដល់កន្លែងមាត់ធំនោះស្គប់ហ្នឹងយើងផ្ទៀងមាត់ទាំងអស់គ្នា See you once again. អូ ជាចេះរកទៀតឡើយ មាត់ធំបើដាក់ដូចឃ្លាំងមកយើងដាក់បានឡាន20 ញ៉ាឃើញថាបងអូនជ្រើសរើសយកបទនេះគឺស៊ីនឹងសំឡេងហើយណាមួយយើងចេះបំបែកឲ្យវាមានអឿនតិចបន្តួចដើម្បីស្ដាប់ទៅកាន់តែពីរោះអូខេចា បាទអរគុណច្រើន បានល្អទាំងរូបសម្បត្តិទាំងការស្លៀកពាក់អែម អរគុណ តែថ្ងៃនេះដំចង់ប្រាប់ឲ្យអ្នកទាំងអស់គ្នាបានដឹងថាក្មេងចំនួនក្រោយចាក៏មានសមត្ថភាពច្រៀងបទភាសាអង់គ្លេសបានយ៉ាងល្អណាសូមផ្ដល់កម្លាំងចិត្តសំណាងល្អ បាទអរគុណទាំងអស់គ្នាអរគុណគណៈកម្មការផងដែរ អូនមិនមានតែបន្តិចរៀងលួចលេបពាក្យគេមកបន្តិចនៅចុងបញ្ចប់ណាជឿនៅក្នុងប្រហែលនាទីចុងក្រោយនៅសល់ប្រហែលជាខ្ទង់17វិនាទីចប់ណាបងអូនមានលេបបន្តិចទេតែប៉ុណ្្នឹងទេកង្វះខាតរបស់បងអូនណាអរគុណជូនពរណាបងណា ចា បាទ សម្រាប់សិនអូនអរគុណច្រើន អរគុណច្រើន ចាសូមបង្ហាញបេក្ខជនជាបន្តទៀតគឺបងអូនហៃដារ៉ូ បាទសូមជម្រាបសួរទាំងអស់គ្នាសូមជូនរឿងបាវចិនកាន់ទោសស្ដេចរុយ សូមរំលោកម្ចាស់នៅខាងត្រូវគឺមានកតុងស្គរចង់ម្ដងទៀត ល្អដបអ្នកវាយស្គរចូលសាវតាកា អើខ្ញុំបាទឈ្មោះអាស្វិតហៅអាជ្រុកសូមគោរពលោកម្ចាស់បាវ តើឯងឈ្មោះអីឲ្យប្រកាសអាស្វិតឬក៏អាជ្រុក អើហៅខ្ញុំតាទៀតអីអញ្ចឹង អាយ៉ាទ្រុកឯងងាប់ហើយមើលឲ្យបោកទីនេះមានកាយដែរ អើគឺខ្ញុំមានបញ្ហាយុត្តិធម៌គឺស្ដេចរុយបានបណ្ដោយឲ្យកូនចៅរបស់គាត់មករុំទឹកអំពៅរបស់ខ្ញុំហើយថែមទាំងពងមិនដាក់ទៀតបណ្ដោយឲ្យកូនចៅរបស់បណ្ដោយឲ្យអតិថិជនរបស់ខ្ញុំម្នាក់រីឯករហូតដល់ស្លាប់ យើមានបញ្ហាអញ្ចឹងផងឯងលោកកុកសុនតើគួរធ្វើយ៉ាងម៉េចទៅ លោកម្ចាស់បើតាមច្បាប់មនុស្សស្លាប់ត្រូវតែសងជីវិត អូខេយើងកាត់ទោសប្រហារជីវិតស្ដេចរុយនិងកូនចៅរុយ9ចំនួនចិត្តចៅសូមគោរពលោកម្ចាស់បើឯងឆាប់យកថ្នាំបុះឲ្យអាទឿមកកំប៉ុងណែអាទឿឯងយកទៅហើយបើសិនជាថ្ងៃក្រោយមានអាណាម្នាក់រីអាចជាសាររុយទៀតឯងមិនបាច់មកប្តឹងលោកម្ចាស់ប៉ៅនោះទេ អស់លោកម្ចាស់ពិតជាកាត់ក្តីយុត្តិធម៌ណាថ្ងៃណាមួយខ្ញុំប្រកាសជាសងគុណលោកម្ចាស់ប៉ៅលោកម្ចាស់ទៅចូលកណាអូខេច្រៀងបាត់អាមសូរីអាពលចៃម្ដងល្អហើយបើចឹងបែដូបើចឹងបែដូ I'm sorry បាត់អីគេចាអីគេជាងបាត់អីគេទៅការ៉ាអូខេ I'm sorry apologize apologize មានបាត់មួយទៀតខ្ញុំចូលចិត្តណាស់ខ្ញុំចូលជាងបាត់ណាស់មែនតើ You to my heart away សានេះមើល You to my heart away apologize មួយទៀតហ៊ានខ្លាចគេជេរចាគណៈកម្មការយកយ៉ាងម៉េចដែរបងអូនបាទបាទគុណបានជាមួយបងអូនហៃតារ៉ូយើងមកយើងនិយាយចំទៅតាំងពីបើកឆាកមករហូតដល់ឥឡូវហ្នឹងបងអូនប្រើសំឡេងខ្ទង់5 6សំឡេងចែកដាច់ពីគ្នាធ្វើឲ្យអ្នកស្ដាប់ទៅដឹងថាចែកតួគ្នាដាច់ល្អប៉ុន្តែបងអូននៅក្នុង style ដដែលបាទនៅក្នុង style ដដែលគឺរបៀបតិនហ្វីរបៀបអ៊ូខុងអីចឹងបាទមិញស្ដាយមិនដឹងស្ដាច់រុយចេះនិយាយអត់ណោះខ្វះសំឡេងស្ដាច់រុយមួយមកទទួលទោសណាអត់នេះបោពេលវេលាខ្លីពេកលោកពូបាទពេលវេលាខ្លីតែបងអូនចំណាយពេលនៅសល់ដល់ទៅ23វិនាទីជាងទៀតឯណោះបាទអរគុណសូមជូនពរណាបងអូនណាឲ្យបងអូនបានឈានទៅដល់5បាទចាអរគុណសម្រាប់សិនណាបងអូនចាជាបន្តទៀតសូមបង្ហាញជូននៅសមត្ថភាពពីបងអូនប្រុស DJ Bull យ៉ាសូមសម្លេងហូបមួយមកយ៉ាកម្ពុជាក្មេងរ៉ាប់កំពុងចាំអ្នករ៉ាប់ជំនាន់ថ្មីខ្ញុំមិនមែនពួកសម្រាប់ធ្វើបទចម្រៀងបកែខាងច្រឡំតាមយកពីនេះយកពីនោះយកមកច្រៀងឲ្យតែបានយើងកាត់ពីកូនខ្មែរទៅធ្វើអ្វីដែលថ្មីព្រោះជាបេះដូងម៉ាំងសាំងអត្តមិញយ៉ាងហត្តយ៉ាងយ៉ាកណាំងស្មារតីជាខ្មែរព្យាយាមតែខ្លួនឯងកុំចម្លងពីគេពួកលបងដែលកំប្រឹងទៅសេចាំស្ដាប់ខ្ញុំនេះរ៉ាប់ចេញមកវិខុសគេរ៉ាប់ចេញពីធម៌អានខ្លះស្ដាប់បញ្យល់ទេពាក្យខ្មែរពាក្យបាលីខ្ញុំរ៉ាប់ព្រោះតែខ្ញុំវិសុខេសុខខ្មែរជារឿងរ៉ាប់ខ្ញុំស្រឡាញ់ជាងគេឃើញខ្ញុំកំថាខ្ញុំព្រោះតែខ្ញុំជាខ្មែរអ្នករ៉ាប់ជំនាន់ថ្មីកើតចេញពីពោះម៉ែសុកស្រែ BU តែបើអើឈ្មោះខ្ញុំគឺខ្មែរជាងជាងមួយច្រៀងរ៉ាប់ដំបងឡើងនៅសុកស្រែភ្នំពេញកំពង់ចាមទុកខ្មែរអាហាំងរីខ្ញុំនាមមគ្គគឺខ្មែរខ្ញុំស្រឡាញ់កូនខ្មែរធ្វើបទចម្រៀងជាមេធៀងនៃជីវិតខ្ញុំក៏គិតលើកស្ទួយសិល្បៈមកឲ្យល្អធ្វើតែបទចម្រៀងខ្ញុំសរសេរពីធម៌ដាស់តឿនដល់មនីប្រភ្លីប្រភ្លើមិនស្គាល់អ្វីទៅវប្បធម៌សិល្បៈរបស់ខ្មែរតាំងខ្លួនជាកវីល្បីខាងសរសេរនិពន្ធបទចម្រៀងយកពីគេមកកែប្រែឧត្តខ្លួនឯងខ្លាំងឧត្តខ្លួនឯងបកែសំបបលាប់បនិយាយរឿងផ្ដេប្រាស់ម្ចាស់ខ្វះតាគេបែកញើសហុយស្ទឹងបងខ្លាញ់ជាទៅលេគួរបាត់ប្រពន្ធគេមិនក៏យើងធ្វើមកកើតមិនក៏យើងធ្វើមកកើតសិល្បៈរបស់ខ្មែរយ៉ាសួរបងចាខ្លាំងដូចប៊ូលចឹងបាទអរគុណសួស្តីប៊ូលបាទសួស្តីបងបាត់មិញបងអូនសេប្រូខ្លួនឯងមែនអត់បាទទាំងប្រូទាំងភ្លេងបងទាំងប្រូទាំងភ្លេងទៀតបាទឲ្យតែមនុស្សប្រុសនិយាយអត់តន់រលីនមកអរេដូចថារ៉េបមិញខ្ញុំឃើញថាលឿនប៉ុន្តែយើងស្ដាប់បានអត្ថន័យច្រើនមែនតើចាប់មិនថាតែភាសាបរទេសពេលខ្លះរ៉េបក៏ភាសាបរទេសស្ដាប់បានដែរជនជាតិបរទេសផ្សេងហ្នឹងតែបងអូនគឺស្ដាប់បានភាគច្រើន 80% ហើយមិនចង់និយាយពីការចម្លងអីចម្លងបាត់គេបងបាទហ្នឹងហើយហើយប្រូនេះទៅសេបានថ្ងៃខ្ញុំទៅសេខ្ញុំត្រៀមចេញបត់ថ្មីខ្ញុំទៅសេអាន2ថ្ងៃបងយប់មិញដេកមួយយប់អត់បានអត់ដេកលក់បងដេកទិញប្រូហ្នឹងហើយមិញច្រៀងនៅក្រោយហ្នឹងច្រៀងរហូតដេកអត់លក់ណែព្រមអង្គុយដេកហើយមកថ្ងៃហ្នឹងមកបង្ហាញសមត្ថភាពបានន័យថាធ្វើឲ្យអស់ពីសមត្ថភាពគណៈកម្មការត្រូវតែយកខ្ញុំបាទបងមិនច្រៀងសម្លុតហ្មងដូចចម្បងចិត្តខ្មែរបងយ៉ាត់បាក់កៅអីឡើងសាហាវហ្មងចឹងបានន័យថាចេះដូចខ្ញុំនិយាយចឹងមិញចេះគណៈកម្មការត្រូវតែយកខ្ញុំអត់ទេគាត់សប្តាហ៍នេះដឹងតែគេជំរុះ5មកតែខ្លាំងហ្មងសប្តាហ៍នេះអត់ទេសប្តាហ៍ទី1ទី2ទី3អូនអត់សូវលោតសម្ដីចឹងទេដល់ពេលសប្តាហ៍នេះដឹងតែគេយកតែ5អញ្ចឹងត្រូវតែច្រៀងសំឡេងសម្លុតហ្មងឲ្យខ្លាំងខ្លាំងហើយកដងចង្វាក់អីគឺត្រូវស្មើហ្មងបងសុំតសើសប្តាហ៍ហ្នឹងចាអរគុណហើយអ្វីដែលសើបងអូនបន្ថែមទៀតបងអូនធ្វើភ្លេងខ្លួនឯងមិនអញ្ចឹងហ៎បាទភ្លេងខ្លួនឯងមកតាំងពីវគ្គមករហូតដល់វគ្គហ្នឹងនឹកឃើញយ៉ាងម៉េចបងអូនយកចាប៉ីមកមិនជាមួយតាមពិតទៅខ្ញុំអត់ហ៊ានធ្វើភ្លេងអត់លាយចង់ខ្ញុំនិយាយចង់និយាយថាខ្ញុំចង់ធ្វើភ្លេងអីដែលតំណាងឲ្យខ្មែរហើយខ្ញុំច្រៀងថាឲ្យគេហ្នឹងយកភ្លេងពីគេមកច្រៀងហ្នឹងហើយវាភ្លេងលុនខ្ញុំវាអត់មានអីតំណាងអញ្ចឹងខ្ញុំខ្លាចគេថាអញ្ចឹងខ្ញុំចង់ធ្វើម៉េចឲ្យវាមានអញ្ចឹងតែដាក់ចាប៉ីចូលទៅបាទដាក់ចាប៉ីដល់ដាក់ចាប៉ីចូលទៅចាប៉ីនោះដូចចង់អស់ឌីសហ្មងទៀត នៅឃើញមិនឲ្យចបៃនឹងខ្សោយវឺទៅបងប្អូនមកស្រីតុថាអញ្ចឹងមកដល់ស្រែកយកមកហ្នឹងបច្ចេកទេសធ្វើភ្លេងអញ្ចឹងណាបាទអរគុណសូមជូនពរណាបងណាបាទអរគុណសម្រាប់បាទអរគុណបាទអរគុណច្រើនចាស្វាគមន៍បេក្ខជនជាបន្តទៀតនិតចន្ទដារាវិតកម្មវិធីពេញចិត្តអត់ពិតជាសប្បាយអស្ចារ្យកម្មវិធីពេញចិត្តនេះពិតជាមិនធម្មតាខ្ញុំរៀបនៅក្នុងនៅវគ្គនេះមិនដឹងយ៉ាងម៉េចយ៉ាងម៉ា90វិនាទីនេះឡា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 90វិនាទីនេះរូបខ្ញុំឈរនៅត្រង់នេះមកសង់បាសាប់ឲ្យក្រជាបើភ្លេងឲ្យជាបើបើកជាមិនថាបត់ slow ឬបត់ញាក់ខ្ញុំចេះរ៉េបចាប់ចុងឈួនឲ្យវាត្រូវក្បួនហើយទាញយកក្រលាក់កុំអាងថាមានមាត់ធំកុំចេះតែហាកុំចេះតែខ្ជាបទនេះគឺជាបទញាក់ខ្ញុំចង់ឲ្យអ្នកវិភាគខ្ញុំជារ៉េបបែបនេះមិននឹងជាជាប់ឬមួយធ្លាក់តែខ្ញុំមិនភ័យដោយសារតែខ្ញុំនេះមានកម្លាំងមានចន្ទៈខ្ញុំមានវិជ្ជាជីវៈខ្ញុំមានសតិសម្បញ្ញៈខ្ញុំមានទាំងកាយសម្បទាថ្ងៃនេះខ្ញុំសូមពិវិនាឲ្យសប្បុរសជនជាតិកម្ពុជាកុំឲ្យពួកគាត់ដើរវាយគ្នាព្រោះយើងទាំងអស់គឺជាទំពាំងឬស្នេហ៍ដែលស្នងកម្ពុជាកុំឲ្យជីវិតវេទនាហើយតោះពួកយើងចាប់ដៃគ្នានាំគ្នាទៅស្បត់ហើយសច្ចាយើងឈប់ដើរលេងឈប់ជួម៉ាឈប់ខ្សែគីងៀតនិងកញ្ឆាខ្ញុំប្រាប់ថាឈប់ដើរបាបសាពីនេះមិនមែនចេះតែនិយាយដូចជាអ្នកប្រូនៅក្នុងផ្សារកម្មវិធីពេញចិត្តអត់ពិតជាសប្បាយអស្ចារ្យកម្មវិធីពេញចិត្តនេះពិតជាមិនធម្មតាខ្ញុំរ៉េបនៅក្នុងនៅវគ្គនេះមិនដឹងយ៉ាងម៉េចយ៉ាងម៉ាកម្មវិធីនេះឡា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 បាទអរគុណចាជានេះជាងឌឺអ្នកដែលដាក់90វិនាទីហ្មងអរគុណឥឡូវយើងសូមការសម្ដែងពិសេសបាទសូមអញ្ជើញបាទលោកស៊ីម៉ុនហើយនៅមី Photo City បាទឡើងមកលើវេទិការបស់យើងបាទទីបាទប្រកាសវិញ្ញាសាបាទមកឡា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  Photo City ឡើងលើឆាកឡាឡាឡាទៅអីឡើងទៅអីមកសិនមិនជាផុតពីប្រើទេឡើងទៅឲ្យគេប្រើណាឡើងមកឲ្យខ្ញុំចូលកពឹសហ្នឹងហើយមែនតាឲ្យចូលបើចង់ទឹកបាទសូមអញ្ជើញឈរនៅខាងនេះបាទបែរមកខាងនេះអីទៀតហើយបាទសូមអញ្ជើញបងអូនរ៉េបបត់របាញ់មិនហើយតែពីរនាក់គឺរាំបាទបត់មិនគឺចូលកពឹសបាទសូមអញ្ជើញភ្លេង1 2 3ដល់ពីរនាក់ទៀតត្រូវទៅពេទ្យទៀតឡាចាចូលអូនរ៉េបពីរនាក់រត់ចូលកពឹសចូលកូនមកគ្នាហ៎យោនឹកឃើញហ្មង 90ទីវិញចិត្តអត់ពិតជាសប្បាយអស្ចារ្យកម្មវិធីពេញចិត្តនេះពិតជាមិនធម្មតាខ្ញុំរ៉េបនៅក្នុងមួយវគ្គនេះមិនដឹងយ៉ាងម៉េចយ៉ាងម៉ា90វិនាទីនេះឡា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 ចូលកពឹសផងសារ៉ាវ៉ាន់ផងមិនរ៉េបខ្ញុំចូលនៅត្រង់នេះចង់ស្ដាប់សូមចូលមកឲ្យគ្នាបើភ្នែកហើយរៀនបើក្រជាខ្ញុំរ៉េបអស់មួយរយៈនេះមិនថាបត់ slow ឬបត់ញាក់ខ្ញុំចេះរ៉េបចាប់ចុងឈួនឲ្យវាចូលមកទាញយកក្រលាក់កុំថាមានមាត់ធំកុំចេះតែហាកុំចេះតែខ្ជាខ្ញុំចង់ឲ្យអ្នកវិភាគបទនេះគឺជាបទញាក់ខ្ញុំញ៉ាំរ៉េបបទនេះមិនដឹងជាជាប់ឬមួយធ្លាក់អរគុណអត់គ្រប់ក្បាច់ទេអត់ចឹងគេថាគេជប់ប្រើឥឡូវទៀតសូមជិះភ្លេងតឥឡូវដូរយ៉ាវ Be the bird may your heart I mean know your mom I be បាទសូមជិះលីសាឡើងម្ដង You are my turn baby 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 You are my turn baby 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 Yeah man អូយហមចិត្តរលេងលឺសអីងិនក្បាលក្តៅតែចឹងបានចឹងអូយហមចិត្តរលេងលឺសអីគេងិនងត់ងិនងត់រលេងលឺសគេងិនរលេងក្បាលក្តៅចឹងតចូលទប់ទឹកសិនយ៉ាក្បាលក្តៅចឹងតចូលទប់ទឹកអញ្ចឹងបងយ៉ាគ្នាមានជំងឺថ្ងៃហ្នឹងបានគ្នារាំចឹងក្បាលក្តៅអីគេខ្ញុំខាត់ពាក់កែងពោះយូរវិញឥឡូវពាក់ទៅចូលពេទ្យទៀតចូលទៅអីបើម៉ាក់អូនឯងពេទ្យស្រាប់ហ្នឹងខ្ញុំមានរោគស្ត្រីណាបងពេទ្យរោគស្ត្រីណាបាទអរគុណសូមអញ្ជើញគណៈកម្មការរៀនសម្រួលអេរិយាបថបាទសូមអញ្ជើញបាទបាទចាធ្វើឲ្យគណៈកម្មការទាំង4រូបមានការពិបាកហើយនឹងតានតឹងមែនតែននៅក្នុងសប្តាហ៍នេះព្រោះថាបងប្អូនម្នាក់ប្រឹងប្រែងអស់ពីសមត្ថភាពបងក៏ប្រកែបងផ្សេងៗក៏គាត់ប្រកែអញ្ចឹងតតែមានការពិចារណាចាល្អិតល្អន់ខ្លាំងណាស់ធ្វើឲ្យយើងមានការពិបាកចាដូចយើងកំពុងតែពិភាក្សាគ្នាគិតយ៉ាងច្បាស់ប៉ុន្តែសូមសរសើរនៅសមត្ថភាពរបស់បងអូនអត្ថន័យនៃបទចម្រៀងអ្វីមិញនេះគឺចាំមានអត្ថន័យជ្រាលជ្រៅ ចង់បញ្ចាំងអំពីកម្មវិធីពេញចិត្តអត់ប្រូហ្នឹងនឹកឃើញការតាំងពីពេលណាដែរ បាទពីម្សិលមិញដំបូងឡើយរៀប90វិនាទីហ្នឹងបាត់ផ្សេងទេប៉ុន្តែខ្ញុំគិតចុះគិតឡើង90វិនាទីធ្វើដើម្បីមានន័យបាទ90វិនាទីហ្នឹងគឺនិយាយអំពីកម្មវិធីផងនិយាយអំពីខ្លួនឯងផងនិយាយកុំឲ្យខ្មែរឥឡូវជោគស្រាវចិត្តវាយគ្នាហ្នឹងបាទឲ្យជួយគ្នាធ្វើអ្វីដែលថ្មីបាទសូមសរសើរប្រូគាត់សរសើរគាត់គឺ reflect ភ្លាមសំបីរលីនឡើងទៅរូបរាងរលីនមកតួខ្លួនគឺគាត់រាប់បានទាំងអស់មាត់ធំមាត់តូចភ្នែកលៀនភ្នែកក្តារចេញខ្ញុំមានណាចាមានទាំងអស់យ៉ាងសុំទៅចាអត់ទេគាត់អូនឡើងទៅមិញប្រូលមកតួខ្លួនឯងគាត់រាប់បានទាំងអស់ចាំមើលខ្ញុំកន្លះឆ្នាំហើយចេញមកវិញមុខដូចតួការ៉េអីមួយឯងប្រយ័ត្នលេងផាកាបាទក្រេ1980ជាងអ្នកគាត់អរគុណបងអូនសរសើរមែនតើបងអូនតែងម្សិលមិញចង់ជួនក៏ល្អទី1ទី2ដោយបងអូនបានជំរាបជូនដល់គណៈកម្មការយើងទាំង4រូបក៏ដូចគ្នាខ្លឹមសារនៃបទចម្រៀង rap របស់បងអូនបាទបងប្អូននៅកែសម្លេងតឡាំតិចតិចនឹងអត់ចេញទេណាបងអូនតឡាំនឹងតអត់ទេមកពីអូនដាតរៀងធំចាដល់ពេលដាតធំក៏រៀងនិយាយអត់សូវច្បាស់ទេដល់ចិត្តដាតគៀនចោលបន្តិចអូនតាមពិតខ្ញុំជំរាបចឹងចាគឺលោកប៉ាខ្ញុំក៏បានបរៀនខ្ញុំពាក្យខ្លះពីទូខ្ញុំនិយាយអត់ច្បាស់ដែរណាបងចាយកឈើចាក់ថ្មីខំថ្មីក៏ដល់ហើយខំព្យាយាមចាបាទដល់ចឹងដាតសប្តាហ៍មុនរលីនឲ្យយោបល់មានយកទៅធ្វើតាមហ៎អត់ទេនេះមិនមែនកំប្លែងទេណាគឺមែនតើអូនចាអូនខំចឹងយូរដាតអូនវារួមទូចតិចដល់ពេលអូនពលានចោលទៅវាអាចរីកវាទៅដល់នេះណាមួយអាសាយើងអាសាញ៉ាំទឹកពេកក៏អាចវារីកដែរចាអូខេអញ្ចឹងសូមព្យាយាមនេះគឺជាគន្លឹះមួយសម្រាប់ប្អូនចាអាចកែប្រែនៅពាក្យសម្ដីដែលតឡាន់តិចតួចហ្នឹងអាចជួយឲ្យវាបាត់ខ្លះដែរចាអូខេអរគុណច្រើនបាទអរគុណបងសម្រាប់សិនចាសូមបង្ហាញជូននៅសមត្ថភាពរបស់បេក្ខជនចុងក្រោយផ្នែកសៀកវិញម្ដងចាស្វាគមន៍ជូនដល់លោកកៅសុម៉ារីអរគុណសម្រាប់បងប្រុសដែលជាបេក្ខជនចុងក្រោយសម្រាប់សប្តាហ៍នេះចាជំរាបសួរហើយលាក់គាត់តាំងពីពេលណាមកនិយាយតមទៅយូរតិចដែរបាទហើយបានមានឱកាសមកដល់ថ្ងៃនេះខ្ញុំបានមានសំណាងណាស់ហើយជាពិសេសហ្នឹងក៏អរគុណដល់ខាងផ្នែកគណៈកម្មការទាំង4ឬមួយក៏ទាំង5រូបដែលទាំងកន្លងមកយ៉ាងសក្តិបាទអរគុណខ្ញុំចង់សួរលោកសុមារីបន្តិចបើសិនជាយើងសម្ដែងមែនតែនឈុតនឹងហ្មងត្រូវប្រើពេលហ្មងនិយាយចំទៅវាស្ថិតទៅលើ acting នៃការដែលសម្ដែងដែលយើងរៀបចំដែរបាទណាអញ្ចឹងបើសិនជាយើងជា direct វាទៅជាសាច់រឿងប្រហែលជាវាចូលទៅ2នាទីឬមួយក៏2នាទីកន្លះប៉ុន្តែបើយើងអត់ direct វាទៅជាសាច់រឿងទេយើងគ្រាន់តែតែ acting នៃការដែលសម្ដែងអញ្ចឹងវាអាចក្រោម1នាទីឬមួយក៏1នាទីអញ្ចឹងមិញហ្នឹងបើសិនជាការសម្ដែងទាំង2នាទីហ្មងត្រូវមានបទបង្ហាញច្រើនទៀតមែនទេបាទអូអញ្ចឹងបានខ្ញុំមើលទៅដូចអត់ចង់យល់តិចតិចដែរបាទចុះបើសិនជាលេងក្បាច់មិញបើសិនជាកន្លះម៉ោងអីលាក់បាន4នាក់ក្នុងហ្នឹងចាបងអាចមួយធុងហ្នឹងលាក់បានប្រហែលនាក់បងបើ slim ដូចបងតុអី4 5នាក់ដែរដឹងប៉ិនខ្ញុំ4 5នាក់យ៉ាអូខ្លាំងរបស់គាត់អញ្ចឹងបាទលាក់តាស្រីហ៎ចុះបើសៀកនឹងហាត់កន្លងមកហាត់តាស្រីអូអញ្ចឹងបានន័យចេះដែរអញ្ចឹងប្រុសអត់លាក់ទេប្រុសរុញចាញ់ហ្មងហើយផ្កាប់មុខអីផ្កាប់នៅហ្មងអត់ទេលាក់ដែរប៉ុន្តែអត់យកចេញមកទុកចោលនឹងហ្មងអត់ស្លាប់នឹងហ្មងវាទៅហ៎បងទៅអូទៅចាប្រុសមានអីទៅទៅដៃទៅជើងធំជាងស្រីចាមិញនេះខ្ញុំមើលទៅដូចជាខ្លីពេកដែរប៉ុន្តែដល់ពេលគាត់បញ្យល់ទៅចាអូខេអាចទទួលយកបាននៅ ចម្លើយផងគាត់ចាអរគុណចាក្បាច់គាត់មួយលយតាចាលយចាបងចេះក្បាច់ច្រើនចាអរគុណចេះក្បាច់ច្រើនបងហ៎បងខាងចាគាត់ក្បាច់ច្រើនព្រោះគាត់និយាយរួមទៅគាត់ដូចជាអាជីពទៅហើយអ្នកលេងស៊ីណាជប់5 10ឆ្នាំហើយហើយមួយណាឪពុកគាត់គ្រូសៀកទៀតចាអញ្ចឹងបានន័យថាឪពុកសៀកកូនសៀកឪពុកសិល្បៈកូនសិល្បៈអញ្ចឹងណាដែលធ្លាប់សម្ដែងកាយវិការតាមលោកឪពុកខ្ញុំរឿងបើកឡានជន់ពីលើអីហ្នឹងធ្លាប់ខ្ញុំយកបានខ្លះប៉ុន្តែអាខាងផ្នែកសម្ដែងអាខាងផ្នែកអត្តពលកម្មហ្នឹងខ្ញុំធ្វើអត់ដូចគាត់អត់ដូចគាត់ទេព្រោះគាត់ខ្លាំងហ្មងសាច់ដុំគាត់ធំហ៎បាទព្រោះខាងផ្នែកកាយសម្បទាគាត់គ្រាន់តែអាកដៃគាត់ហ្នឹងឆ្អឹងប្រហែលចង់ប៉ិនកជើងខ្ញុំហើយបាទនឹងខាងផ្នែកបងប្រុសមានបច្ចេកទេសនៃការសម្ដែងអញ្ចឹងប្រមាណទៀតទៅចានិយាយចំទៅខ្ញុំនៅតែមានមួយសំរុំបន្តទៀតចឹងមានបន្តទៀតហូរហើយបើសិនជាត្រូវការគឺមានរហូតហ្មងសូមសរសើររបងចាប៉ាកែខ្ញុំមានខាងផ្នែកគេហៅ Gram Illusion Magic International Stage ចាខ្ញុំជឿថាលោកសុមារីបើសិនជាឆ្លងមិនផុតពីកម្មវិធីពេញចិត្តអត់ក៏មានការងារធ្វើដែរតាមអាហ្វែនានាណាមិនខ្វះការងារចាបាទគេឈ្មោះលោកឪពុកបន្តមករហូតដល់លោកបន្តអាជីពនឹងទៀតបាទអរគុណចុះគាត់មានកូននៅខ្ញុំពីរហើយហើយមានបានបង្ហាត់បង្រៀនសៀករហស្សកម្មហ្នឹងទៅកូនទេបងអត់បង្ហាត់ទេគ្រាន់តែចេះកាន់លុយចាយយកលុយដាក់ក្រោមក្លៀកថាបាត់អូយតាមប៉ាអត់ទេបងប្រុសចេះបើបងប្រុសបរៀនកូនក៏ល្អដែរដូចអ្នកលេងសៀកយើងមួយចាដូចជាក្រុមពូសូឡូចាគាត់បរៀនកូនគាត់ណាចាសរសើរគាត់តែបងប្រុសក៏ចាប់ដើមបង្ហាត់បង្រៀនដែរណាបងចាឲ្យគ្នាចេះក៏ល្អដែរចាអរគុណបងផ្ដល់កម្លាំងចិត្តបងណាជូនពរឲ្យសំណាងល្អចាសម្រាប់សិនណាបងចាជួបគ្នាវគ្គក្រោយជាបន្តទៀតអនុញ្ញាតសម្រាប់បន្តិចសិន។